អញ្ចឹងខ្ញុំសូមអឺរឿងព្រំដែនខ្ញុំនិយាយចប់ប៉ុណ្ណឹងណាឥឡូវនេះខ្ញុំចូលដល់និយាយរឿងខ្ញុំម្ដងថ្ងៃនេះបងប្អូនទេលហ្វូនមកសួរចង់ផ្ទុះហ៎បាទឥឡូវផ្ទុះអីផ្ទុះទៅខ្ញុំសូមឆ្លើយទៅនឹងកងរាជអាវុធហត្ថបាទស្នងការអ្នកនងកិច្ចការសាធារណៈញ៉ាត់កោទោសបាទនេះអឺខ្ញុំបាទឧត្តមសម្ដីត្រីអេងហ៊ីស្នងការស្នងការឋានតំណងកិច្ចការសាធារណៈកងរាជអាវុធហត្ថលើផ្ទៃប្រទេសសូមប្រកាសថ្កោលទោសយ៉ាងដាច់អហង្ការចំពោះសម្ដីជាប្រមាថមកលើបុគ្គលនិងអង្គភាពកងរាជអាវុធហត្ថពីលោកផែងវណ្ណៈតាមเพจផែងវណ្ណៈញូកាលពីយប់ថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2025កងរាជអាវុធហត្ថទទួលខុសត្រូវរាល់សកម្មភាពក្នុងការអនុវត្តតួនាទីភារកិច្ចរបស់ខ្លួនប្រសិនបើប្រព្រឹត្តបទល្មើសខុសច្បាប់និងទទួលទោសតាមចំពោះមុខច្បាប់ប្រសិនបើប្រព្រឹត្តខុសវិន័យកងទ័ពនឹងទទួលវិន័យទណ្ឌកម្មខ្ញុំបាទសូមឲ្យលោកផែងវណ្ណៈធ្វើការបកស្រាយនិងបង្ហាញភស្តុតាងជាសាធារណៈចំពោះពាក្យសម្ដីដែលបានផ្សព្វផ្សាយនិងជាប្រមាថមកលើកងរាជអាវុធហត្ថយើងខ្ញុំនេះខ្លីដែលគាត់ស្នើឲ្យខ្ញុំគាត់សរសេរអីពីលើសរសេរទៅតែទី1គាត់ចោទថាខ្ញុំជាប្រមាថលើបុគ្គលនិងអង្គភាពអាវុធហត្ថហើយគាត់សូមឲ្យយើងបង្ហាញភស្តុតាងជាសាធារណៈចំពោះពាក្យសម្ដីដែលបានផ្សព្វផ្សាយនិងការជេរប្រមាថមកលើកងរាជអាវុធហត្ថយើងខ្ញុំខ្ញុំសូមធ្វើការបំភ្លឺដូចតទៅទី1ខ្ញុំបានទទួលការសុំជំនួយអន្តរាគមន៍ពីប្អូនតាន់កំសួរពាក់ព័ន្ធទៅនឹងការប្រើប្រាស់សិទ្ធិអំណាចរំលោភអំណាចរបស់បុគ្គលសង្សារំងមេបញ្ជាការកងរាជអាវុធហត្ថខេត្តក្រចេះដោយគ្រាន់តែប្អូនតាន់កំសួរស្នើរាយការណ៍ទៅ អំពីបទល្មើសព្រៃឈើនិងស្នើសុំឲ្យមានការអន្តរាគមន៍អញ្ចឹងមិនមកអន្តរាគមន៍ចាប់ជនល្មើសបែរជាមកសួររកលិខិតបេសកកម្មអញ្ចឹងសួរថាតើទង្វើហ្នឹងត្រឹមត្រូវទេបាទនេះនិយាយរឿងហេតុហេតុមួយនៅកើតហេតុមួយនៅខេត្តក្រចេះហើយចង់បំភ្លឺរឿងអីផ្សេងឡើងទៀតមានច្រើនណាខ្ញុំអត់ចង់ពង្រីករឿងទេតាំងពីឆ្នាំ2017នៅខេត្តមណ្ឌលគិរីក៏មានបទល្មើសព្រៃឈើនៅទីនោះហើយគាត់ក៏មានបញ្ហាភស្តុតាងក៏យើងមានព័ត៌មានផ្សាយប្រងព្រាតរឿងនៅកំពង់ឆ្នាំងក៏យើងមានតែយើងអត់ចង់ហែកកកាយឲ្យច្រើនមានការអីខ្ញុំចង់ធ្វើការជាមួយគ្នាដោយដោយឆន្ទៈដោយស្មោះត្រង់មិនចង់ហែកឲ្យច្រើនលឹះហ្នឹងតែខ្ញុំទទួលស្គាល់ថាខ្ញុំពិតជាជេរទៅលើឈ្មោះស្អីគេស្អីមានពាក្យខ្លះខ្ញុំជេរស្អីសាក់សាក់សារ៉ាងឈ្មោះប្របាក់ហាយពេកឈ្មោះសាក់សារ៉ាងខ្ញុំអត់បដិសេធទេទីមួយខ្ញុំខ្ញុំឃើញគាត់ហួសហេតុពេកខ្ញុំជេរប៉ុណ្ណឹងបងប្អូនឈឺតែបងប្អូននេះបុគ្គលបុគ្គលសាក់សារ៉ាងហ្នឹងធ្វើអំពើអាក្រក់មកលើប្រជាជនតើមានយល់អារម្មណ៍ថាប្រជាជនយើងខ្ញុំឈឺទេឈឺទេខ្ញុំនិយាយជ្រុលខ្ញុំទទួលស្គាល់ទី1ខ្ញុំបកស្រាយទី2ខ្ញុំទទួលទណ្ឌកម្មផ្លូវច្បាប់អត់សុខចិត្តដឹងបានខ្ញុំទទួលខុសត្រូវទាំងអស់និយាយកូនប្រុសនិយាយខុសហ៊ានទទួលណានិយាយខុសហ៊ានទទួលខ្ញុំអាចសុំទោសខ្ញុំអាចមិនទទួលសុំទោសអាចត្រឹងខ្ញុំបានបាទតែខ្ញុំចង់បញ្ជាក់ថាខ្ញុំនិយាយតែអំពីបុគ្គលទេខ្ញុំអត់បាននិយាយប៉ះពាល់ទៅដល់ស្ថាប័នទេសូមសំណូមពរឯកឧត្តមឧត្តមសេនីយ៍ទាំងឡាយនៅក្នុងស្ថាប័នអាវុធហត្ថកុំទាញករណីបុគ្គលមកកុំទាញស្ថាប័នមកបិទបាំងទង្វើបុគ្គលម្នាក់ខ្ញុំសូមអង្វរដោយទទូចខ្ញុំការពាររាជរដ្ឋាភិបាលគេជេរប្រមាថម៉ែឪរាល់ថ្ងៃក៏ដូចការពារស្ថាប័នជាតិគ្រប់ទាំងអស់មានហេតុផលអីដែលខ្ញុំប្រមាថស្ថាប័នណាមានហេតុផលអីខ្ញុំទទួលស្គាល់ខ្ញុំនិយាយលើសប៉ះបុគ្គលសាំងស្អីសាក់សារ៉ាំងហ្នឹង ខ្ញុំទទួលស្គាល់គាត់មិនពេញចិត្តប្តឹងខ្ញុំបានបត់ជេរប្រមាថប្តឹងចុះតែខ្ញុំចង់បញ្ជាក់ថាខ្ញុំអត់បានជេរប្រមាថស្ថាប័នកងរាជអាវុធហត្ថទេហើយបើខ្ញុំមានពាក្យណាមួយលើសសូមលោកពូសៅសខាយោគយល់អធិស្ឋានខ្ញុំមិនមានចេតនាទេពូខ្ញុំសុំទោសខ្ញុំហៅពូសៅសខាខ្ញុំអត់មានចេតនាប្រមាថពូប្រមាថស្ថាប័នពូទេ ពូមើលជីវិតក្មួយទៅឃើញហើយការពាររដ្ឋាភិបាលការពារថ្នាក់ដឹកនាំការពារស្ថាប័នជាតិទាំងអស់ពួកប្រឆាំងជេរម៉ែខ្ញុំជេរឪពុកខ្ញុំដូចហែកសពុតខ្ញុំមិនដែលតូចចិត្តទេ តែបើខ្ញុំនិយាយលើខ្វះអីពូប្រាប់ទៅអាណាអាណាណែអាក្មួយនិយាយលើហើយក្មួយឯងនិយាយចឹងអត់ត្រឹមត្រូវទេណាក្មួយកែណាអត់ធ្វើចឹងទេណាតែពូប្រាវពូចេញញ៉ាត់កោទោសខ្ញុំហាក់ដូចជាខ្ញុំផែងវណ្ណៈជាជនក្បត់ជាតិតែខ្ញុំមិនតូចចិត្តទេពូរស់នៅក្នុងដំបូលសន្តិភាពដើរកាត់ភ្លៀងខ្ញុំជួបរឿងអញ្ចឹងឆ្អែតហើយខ្ញុំមិនប្រកាន់ខ្ញុំមិនថាអីទេមិត្តភក្តិខ្ញុំខ្លះទេមកសិតតែមេ PM ថាអញសុំទោសធ្វើម៉េចបត់បញ្ជាថាបត់បញ្ជាត្រូវតែធ្វើតាមបាទឲ្យធ្វើចោះខ្ញុំអត់បដិសេធទេខ្ញុំជេរតែបុគ្គលស័កសារាងហ្នឹងទេព្រោះវាឆ្លើយពេកឆ្លើយហួសហ្នឹងរឿងបុគ្គលថារឿងបើឧទាហរណ៍ថាបុគ្គលហ្នឹងខ្ញុំជេរបុគ្គលហ្នឹងប្តឹងខ្ញុំចោះឲ្យគាត់ប្តឹងខ្ញុំចោះតែខ្ញុំចង់បញ្យលទៅឯកឧត្តមពូសៅសុខាថាមួយម្នាក់នេះ ការពារស្ថាប័នជាតិការពារថ្នាក់នាំការពាររដ្ឋាភិបាលអត់ហ៊ានថ្លើមធំទៅប្រមាថស្ថាប័នពូទេអត់អត់អត់ប្រមាថដាច់ខាតពូអត់មានទេបើសិនជាក្មួយម្នាក់នេះនិយាយលើសឲ្យក្មួយសុំទោសលោកពូសុំទោសដោយស្មោះពូតែក្មួយសុំអង្វរពូមេត្តាធ្វើម៉េចកុំអត់អោនឲ្យបុគ្គលដែលធ្វើខូចនៅក្រោមកងរាជអាវុធហត្ថនេះខ្ញុំលាក់បាំងច្រើនណាស់ និយាយមិនចង់បានគុណសម្បត្តិពីពូទេណាមន្ត្រីនៅក្រោមពូខ្លះរកស៊ីរត់ពុនតំណែងពីវៀតណាមមកស្រុកខ្មែរអត់បង់ពុនឲ្យរដ្ឋក៏មានមន្ត្រីពូខ្លះកាង scam អនឡាញក៏មាន តែខ្ញុំមិនដែលហែកទ្រូងឲ្យក្អែកចាប់ដោយសារខ្ញុំយោគយល់មន្ត្រីទាំងអស់ហ្នឹងសូមឲ្យពូមេត្តាយោគយល់ខ្ញុំវិញខ្លះបើសិនជាខ្ញុំនិយាយលើសលួសហើយពូយល់ថាមិនព្រោះស្ដាប់ ណាខ្ញុំម្ដងទៀតសុំទោសពូសុំដោយចេញពីចិត្តមិនមែនសុំឌឺដងទេសុំដោយស្មោះពូខ្ញុំការពារស្ថាប័នជាតិស្ថាប័នរដ្ឋាភិបាលទាំងអស់ឲ្យគេជេរប្រមាថម៉ែឪដូចហែកសពុតពូក៏ដឹងដែរហើយរឿងនេះជារឿងករណីខ្ញុំអន្តរាគមន៍ប្អូនតាន់កំសួរដើម្បីណាតិទៀនទៅលើមេ PM ខេត្តកញ្ចេះតែម្នាក់គត់តែម្នាក់នឹងគត់ពូមានរឿងផ្សេងទៀតតែខ្ញុំអត់ចង់បញ្ចេញ បញ្ចេញទៅវាសាយភាយទាំងអស់ពូខ្ញុំសូមឱកាសពូធ្វើការជាមួយណាអ្នកណាដែលជាសមត្ថកិច្ចរបស់ពូយ៉ាងណាពូបើកផ្លូវមកដើម្បីឲ្យមានដំណោះស្រាយណាមួយព្រោះខ្ញុំក៏នៅក្រោមដំបូលសន្តិភាពក្រោមដំបូលរបស់ពូដែលមើលការពារដែរខ្ញុំអត់មានចេតនាណាប្រមាថពូទេប្រមាថស្ថាប័នពូគឺអត់សោះហ្មងហើយបើខ្ញុំនិយាយលឹះលួសប៉ះពាល់ពូគិតថាងហើយនិយាយនឹងប៉ះស្ថាប័នអញធ្ងន់ណាស់ OK ក្មួយសុំទោសពូសុំទោសពូបាទក្មួយអត់មានចេតនាទេពូគោលបំណងពូតែគោលបំណងក្មួយតែមួយគត់គឺបុគ្គលនេះស័កសារាំងថាគាត់ខ្សែអីខ្ញុំអត់ដឹងទេឆ្នាំ2017គាត់ពាក់ព័ន្ធបទល្មើសព្រៃឈើនៅអូហុចខេត្តមណ្ឌលគិរីធំណាស់ត្រូវបានដកចេញពីនោះមកខ្ញុំអត់ចង់ហែកអីតទៅវែងឆ្ងាយទេ នៅកាចេះចម្រិតយកលុយគេ គេបាញ់មកមានតាំងពីណាសំលេងក៏មានស្អីក៏មានវីដេអូក៏មានតែខ្ញុំអត់ចង់បញ្ចេញកាលណាគេបញ្ចេញទៅគេវាយប្រហារថែមទៀតខ្ញុំនេះវាប្រឹងទប់អាគុណសម្បត្តិយើងខំការពារស្ថាប័នអាវុធហត្ថវាទៅជាទទួលតនកម្មថ្កោលទោសពេញប្រទេសដូចជនក្បត់ជាតិចឹងបាទដូចជនក្បត់ជាតិអញ្ចឹងតើខ្ញុំក្បត់ជាតិរឿងអី ហើយបើមិនសុខចិត្តជេរពាក្យជេរប្រមាថរបស់ខ្ញុំច្បាប់យើងមានទៅប្តឹងខ្ញុំទៅបាទច្បាប់មានទៅប្តឹងខ្ញុំទៅខ្ញុំអត់បានក្បត់ជាតិយើងទេ ពូឃើញហើយប្រទេសជាតិមានសង្គ្រាមខ្ញុំទៅនៅតែព្រំដែនទេពូយកអង្គជួយកងទ័ពជួយប៉ូលីសជួយប្រជាជនតាមព្រំដែនរាប់សិបតោនចូលរយតោនណាពូតើខ្ញុំក្បត់ជាតិរឿងអីដល់ថ្នាក់ចេញញ៉ាត់ថ្កោលទោសពេញប្រទេសហើយខ្ញុំសូមសំណូមពរឲ្យបងប្អូនចេញញ៉ាត់មេត្តាមើលមតិប្រជាពលរដ្ឋផងថាតើពលរដ្ឋគាត់មានទស្សនៈបែបណាគាត់មានមតិយ៉ាងណាខ្ញុំអត់ចង់បកសត្រូវអីទេខ្ញុំចង់ឲ្យរួមគ្នាធ្វើការខ្ញុំទទួលស្គាល់សម្ដីវាអាក្រក់តែមិនមែនសម្ដីអាក្រក់នឹងនិយាយគ្នាមិនបានណាតែឥឡូវពូបាត់ផ្លូវឲ្យខ្ញុំមកណែអាណាឯងមកជួបកូនចៅអញនិយាយគ្នារឿងនេះរឿងនេះរឿងនេះរកដំណោះស្រាយណាប្រយោជន៍រួមទាំងអស់គ្នាផ្លែពូវាយខ្ញុំឥឡូវឮថារៀបប្តឹងខ្ញុំទៀតខ្ញុំអត់ខ្លាចទេពូពូប្តឹងចោះហើយពូចង់ចាប់ក៏ចាប់ចោះខ្ញុំអត់ថាអីទេព្រោះខ្ញុំរស់នៅក្រោមអំណាចរបស់ពូនឹងពូចង់ធ្វើអីក៏បានដែរតែខ្ញុំគិតថាពូមិនមែនអញ្ចឹងទេបាទព្រោះពូក៏ជាអ្នកស្នេហាជាតិលះបង់គ្រប់យ៉ាងដើម្បីជាតិតាំងពីនៅកុមារភាពខ្ញុំមិនមែនមិនស្គាល់ពូណាខ្ញុំគោរពពូពូឃើញហើយជួបកន្លែងណាក៏ខ្ញុំលើកដៃសាពះពូដែរអញ្ចឹងត្រឡប់មកវិញសង្ខេបសរុបពាក់ព័ន្ធនឹងញត្តិថ្កោលទោសរបស់អាវុធហត្ថទូទាំងប្រទេសចំពោះខ្ញុំជាសិទ្ធិរបស់ស្ថាប័នរបស់ពួកគាត់ទេតែខ្ញុំចង់បញ្ជាក់ថាខ្ញុំអត់មានប៉ះពាល់ស្ថាប័នទេអត់មានប៉ះពាល់ទេខ្ញុំនិយាយតែពីបុគ្គលនឹងមួយដែលគាត់មានរឿងអាស្រូវច្រើនហេតុអីបានហេតុជាចម្ងល់ថាហេតុអីបានគាត់នៅតែមានតំណែងនៅក្នុងមេបញ្ជាការហ្នឹងអស់ពីខេត្តមួយទៅខេត្តមួយអាហ្នឹងខ្ញុំខ្ញុំខ្ញុំនិយាយមែនខ្ញុំអត់មានថាខ្ញុំអត់និយាយទេវាគ្រាន់តែជាចម្ងល់ថាហេតុអីបានបុគ្គលម្នាក់ហ្នឹងអញ្ចឹងហើយបើខ្ញុំនិយាយលើសខ្វះខ្ញុំជំរាបពូម្ដងទៀតថាខ្ញុំសូមទោសពូដោយស្មោះបាទសូមទោសពូដោយស្មោះហើយខ្ញុំមិនចង់ធ្វើសត្រូវអីទេពួកខ្ញុំកូននិយាយចំទៅថ្ងៃនេះខ្ញុំមានអារម្មណ៍ថាខ្ញុំដូចជាមានមោទនភាពដែរខ្ញុំគ្រាន់តែជាកូនឆ្មាកូនឈាមទូចមួយបែរជាញ៉ាត់ក្របមកមកប្រទេសមកលើខ្ញុំហាក់ដូចជាឲ្យតម្លៃខ្ញុំពេកតាំងតែពិតខ្ញុំប្រើត្រឹមតែសាក់មួយសាក់ពីរមកប្រាប់ទៅណាឯងនិយាយប៉ះពាល់ស្ថាប័នអត់បានទេខុសត្រូវអញ្ចឹងឲ្យកែចេះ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 អាហ្នឹង OK យើងកែភ្លាមពួកខ្ញុំមនុស្សមានការធ្វើខុសត្រូវតាពូបាទពីព្រោះគោលបំណងខ្ញុំអត់ចង់បានអីទេគោលបំណងខ្ញុំចង់រួមគ្នាការពារធនធានធម្មជាតិដោយតែឆន្ទៈរបស់លោកពូអញ្ចឹងលោកពូខ្ញុំស្ដាប់ហើយបងប្អូនផ្ញើសារមកដែលលោកពូចេញប័ណ្ណបញ្ជាឆ្នាំ2023ឲ្យកំតិចអាពួកប្រព្រឹត្តបទល្មើសព្រៃឈើនេះខ្ញុំពេញចិត្តណាស់ខ្ញុំឡាយចប់នេះខ្ញុំចាក់សាររបស់ពូហ្នឹងខ្ញុំពេញចិត្តណាស់បាទខ្ញុំក៏ដូចពូដែរក៏ជាក្មេងចំនួនក្រោយដូចពូដែរខ្ញុំសុំពូយោគយល់ក្មួយកុំកុំកុំថាប៉ះដៃយកដៃប៉ះយើងយកជើងក្មួយខុសឆ្គងកន្លែងណាពូពូណែនាំក្មួយមកបាទណែនាំក្មួយមកខ្ញុំសុំតែប៉ុណ្្នឹងទេខ្ញុំមិននិយាយវែងឆ្ងាយអត់តទៀតទេហើយក៏មិនចង់បកស្រាយអីឲ្យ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 រហូតដល់ខ្លាយទៅជាផុសតាងដែលធ្វើឲ្យវត្តកាលណាខ្ញុំបញ្ចេញផុសតាងច្រើនក្រុមក្រុមអកតេខ្លះវាយកទៅវាយប្រហារស្ថាប័នអញ្ចឹងខ្ញុំអត់បញ្ចេញទេខ្ញុំសុកចិត្តចាំធ្វើការសហការផ្ដល់ព័ត៌មានដោយស្ងប់ស្ងាត់ជាមួយនឹងកងរាជអាវុធហត្ថផ្ទៃប្រទេសរងចាំសហការបាទរងចាំសហការអញ្ចឹងសូមពូខ្ញុំនៅនិយាយដដែលដដែលសូមពូយោគយល់នៅពាក្យចលើសបើសណាមួយរបស់ក្មួយដែលនិយាយលើសខ្វះបាទតែក្មួយចង់បញ្ជាក់ថាក្មួយអត់មានប៉ះពាល់ស្ថាប័នអាវុធហត្ថទេគឺនិយាយតែអំពីបុគ្គលសុខសាន្តទោះបីពាក្យត្រួតគ្រៀតជេរប្រមាថក៏ជេរតែបុគ្គលស័កសារាងដែរឲ្យស័កសារាងនឹងប្តឹងក្មួយពីបទជេរប្រមាថចុះបាទក្មួយទទួលខុសត្រូវទាំងអស់បាទអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំសូម live សង្ខេបប៉ុណ្ណឹងហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលចូលមកមើលនៅទីនេះបាទអរគុណជាថ្មីម្ដងទៀតបាទហើយ ហើយខ្ញុំសង្ឃឹមថាពូនឹងយោគយល់ណាអនុគ្រោះដល់ក្មួយដែលនិយាយលឺសលួសអីប៉ះពាល់ដែលពូគិតថាប៉ះពាល់ស្ថាប័នតាំងតែពិតខ្ញុំនៅតែបញ្ជាក់ឡើងវិញថាខ្ញុំអត់មានចេតនាទេបាទខ្ញុំមិនមែនជនក្បត់ជាតិដែលត្រូវវាយប្រហារស្ថាប័នរបស់ជាតិទេព្រោះមួយថ្ងៃមួយថ្ងៃខំធ្វើការដើម្បីតែជាតិការពារតាំងពីស្ថាប័នតាំងពីថ្នាក់ដឹកនាំតាំងពីគោលនយោបាយរបស់ជាតិមានហេតុផលអីដែលខ្ញុំត្រូវប៉ះពាល់ស្ថាប័នអត់ទេអត់មានទេខ្ញុំនិយាយតែពីទង្វើរបស់បុគ្គលទេបាទអញ្ចឹងខ្ញុំសូមបញ្ចប់ការ live ប៉ុណ្ណេះសូមអរគុណបងបងប្អូនអរគ្នាម្ដងទៀតដែលចូលមើលបាទ។